ស្ពានកកុងប្រវត្តិសាស្ត្រវែងជាងគេអាចនឹងវាចោលធ្វើថ្មីឲ្យធំប្រើឲ្យបាន50ឆ្នាំមែនទេក្រុមតិចជាប់សញ្ញាឥន្ទ្រីនិមិត្តសញ្ញានៃគុណភាពរឿងជាងធនជាងស្វិតជាងស្ពានឆ្លងកាត់ដៃសមុទ្រគឺជាស្ពានមួយដែលមានប្រវត្តិសាស្ត្រវែងជាងគេជាយូរឆ្នាំសាងសង់រួចរាល់តាំងពីឆ្នាំ2002ប្រវែង1900ម៉ែត្រនោះគឺស្ពានខេត្តកោះកុងដែលតភ្ជាប់ពីស្រុកមណ្ឌលសីមាខេត្តកោះកុងទៅដល់ព្រំដែនប្រទេសថៃយ៉ាងណាមិញដោយដែលបងប្អូនបានដឹងផ្លូវជាតិលេខ48តភ្ជាប់ទៅដល់ខេត្តកោះកុងគឺត្រូវបានស្ថាបនាហើយផ្នែកខ្លះត្រូវពង្រីករហូតទៅដល់4គន្លងដែលជាហេតុផលមួយធ្វើឲ្យស្ពានខេត្តកោះកុងគឺត្រូវការពង្រីកនិងស្ថាបនាដូចគ្នាហើយការពីថ្មីៗនេះឯកឧត្តមសុនចន្ទុលក៏បានចុះទៅត្រួតពិនិត្យផ្លូវជាតិមួយខ្សែនេះនិងបានលើកឡើងខ្លះៗតាក់ទងជាមួយនឹងគម្រោងនៃស្ពានខេត្តកោះកុងនេះដោយឯកឧត្តមបានលើកឡើងថាស្ពានខេត្តកោះកុងនេះកំពុងតែពិចារណាសាងសង់ឲ្យបាន4គន្លងដូច្នេះស្ពាននេះគឺមានជម្រើសចំនួន2គឺធ្វើថ្មី2គន្លងឆ្លងស្ពានចាស់2គន្លងឬក៏សាងសង់ស្ពានថ្មី4គន្លងតែម្ដងពីព្រោះឯកឧត្តមបានឲ្យអ្នកបច្ចេកទេសសិក្សាទៅលើស្ពានចាស់ផងដែរបើសិនជាគ្រឹះមិនមាំគឺយកជម្រើសថ្មីសាងសង់ស្ពានដែលមាន4គន្លងតែម្ដងហើយការសិក្សាពង្រីកស្ពាននេះដោយសារតែឯកឧត្តមបានយល់ឃើញថាបើសិនជានៅតែស្ពាន2គន្លងហើយផ្លូវជាលេខ48ដល់តែ4គន្លងបើស្ពាន2គន្លងបែបនេះប្រកាសជាកដប់នៅគល់ស្ពានមិនខានហើយឯកឧត្តមក៏ឲ្យអ្នកបច្ចេកទេសកំពុងសិក្សាធ្វើយ៉ាងណាធ្វើឲ្យល្អដើម្បីប្រើប្រាស់បាន50ឆ្នាំទៅមុខទៀតអីនេះគឺជាប្រសាសន៍សម្ដីទាំងស្រុងរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនតាក់ទងជាមួយនឹងគម្រោងស្ពានឆ្លងកាត់ដៃសមុទ្រនៅខេត្តកោះកុងគំរូពិចារណាក៏ចង់ថាសាងសង់ឲ្យបានទៅជា4កន្លងតែម្ដងអញ្ចឹងយើងកំពុងសិក្សាមើលតើយើងធ្វើមួយទៀតថ្មីមួយទៀត2កន្លងអានេះចាស់2កន្លងឬមួយថាចាស់ក្រែងវាគ្រឹះវាមិនមាំសាករបងមើលវាគិតដល់ថាគួររវៃចោលគឺថ្មីយ៉ាងណាយើងមិនទាន់ដឹងទេកំពុងសិក្សាអ្នកបច្ចេកទេសកំពុងពិនិត្យពិចារណាថាគួរធ្វើដូចម្ដេចឲ្យបានល្អណាហើយបានប្រើប្រាស់50ឆ្នាំទៅមុខទៀតឧទាហរណ៍អញ្ចឹងបាទណាបាទយើងកំពុងត្រៀមណាបណ្ដាលតើខ្ញុំថាវាត្រូវតែធ្វើឲ្យបាន4កន្លងហើយស្ពាននឹងបាទជាទៀត2កន្លងមកផ្លូវនេះវាទៅ4កន្លងហ่ะដល់4កន្លងវាទៅកដប់នៅស្ពានយើងហ่ะអញ្ចឹងប្រហែលណាចាំមក4កន្លងគួរតែមាន4កន្លងស្ពានទៅដល់ខាងនោះដែរអញ្ចឹងការអ្នកបច្ចេកទេសនឹងបន្តឲ្យគេសិក្សាមើលតើតាធ្វើប្រម៉េចណាទី1ឲ្យបានប្រើប្រាស់បានយូរទី2សំចៃថវិកាដែរអញ្ចឹងយើងពិនិត្យបច្ចេកទេសក្នុងការសាងសង់បាន